រដ្ឋាភិបាលអាស៊ានរួមមានប្រទេសអូស្ត្រាលីរុស្ស៊ីនិងសហរដ្ឋអាមេរិកបានរៀបចំកិច្ចប្រជុំអន្តរជាតិរិច្ចៈទយិតអារ៉ាប៊ីសាអូឌីតប្តេជ្ញាចិត្តលើកកម្ពស់វិស័យពាណិជ្ជកម្មវិនិយោគនិងធម្មពលជាមួយកម្ពុជាស្រទន់ស្រស់ស្រាយទាំងអស់គ្នា ក្រៅពីកិច្ចប្រជុំកំពូលអាស៊ានក្រុមប្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រនៅទីក្រុងរីយ៉ាដសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីជួបពិភាក្សាការងារជាមួយព្រះអង្គម្ចាស់មូហាម៉ាត់ប៊ីនហ្សាម៉ានប៊ីនអាដុលឡាហ្ស៊ីសអាល់ហ្សូតរាជាធិបតីនិងជានាយករដ្ឋមន្ត្រីអារ៉ាប៊ីសាអូឌីតការពីថ្ងៃទី20ខែតុលាឆ្នាំ2023ក្នុងជំនួបនេះព្រះអង្គម្ចាស់មហាម៉ាត់ប៊ីនហ្សាម៉ានបានជម្រាបជូ
នៃការរីកចម្រើនទំនាក់ទំនងទ្វេភាគីរវាងកម្ពុជាអារ៉ាប៊ីសាអូឌីតដោយដែលឆ្លុះបញ្ចាំងតាមរយៈការសម្រេចបង្កើតស្ថានអគ្គរដ្ឋទូតអារ៉ាប៊ីសាអូឌីតប្រចាំនៅកម្ពុជាជាដើមសូមជម្រាបជូនថាឆ្លងតាមកិច្ចពិភាក្សានេះនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរបានបង្ហាញនូវការប្តេជ្ញាចិត្តក្នុងការពង្រឹងនិងពង្រីកទំនាក់ទំនងបន្ថែមទៀតដោយបានឯកភាពលើទិសដៅនៃការបង្កើតយន្តការទ្វេភាគីដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការលើវិស័យសក្តានុពលមួយចំនួនដូចជាវិស័យពាណិជ្ជកម្មវិនិយោគវិស័យផ្សេងៗទៀតដែលជាផលប្រយោជន៍រួមស្រទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈ Premium Life